ហឡូហឡូសួស្តីបងអូនហឡូអាណាគេមិនកៃបងឯងនៅកន្លែងណាដែរហេអញនៅណាស្រេចតើអញយីអានេះអញជាបលិះអញចាស់ជាងហេងអាអីចុះមកនេះឆ្លើយហើយនៅកន្លែងណានៅកន្លែងណាហ៎អើហើយនៅណាខ្ញុំធ្វើមិនដឹងអេវាមិនដែរម៉ែអាណាដឹងខ្លួនឯងនៅកន្លែងណាមិនអាឥឡូវខ្ញុំសួរបងឯងវិញខ្ញុំនៅណាអញចាអេហើយនៅណាអញធ្វើមិនដឹងស្អីព្រោះឯងធ្វើដល់បលិះរៀនដល់ណាដល់ណាក្រោយស្នើប៉ុណ្ណឹងខ្លាចចេញដែរភ្លើហ្មងយីអានេះថាអញចុះលោឯងនៅមួយណាគេខ្ញុំនៅមើលម៉ែអូខ្ញុំអើហើយម៉ែអូឯងនៅណានៅផ្ទះខ្ញុំជួយអាគីបាញ់អញសួរមែនតើអញចប់ពីបាត់ល្មើសរំលោភកូនគេកូនគេហ្នឹងកូនបងឯងមែនបានចេះដឹងរឿងគេមែនមែនកូនអញទេតែគេដាក់ពាក្យប្រដឹងហេងអាអ្នកបានចាប់លោភនាងណានាងចាប់លោភខ្ញុំតើអាចុះមកគេប្រដឹងចុះអូនាងរំលោភខ្ញុំអត់បានសម្រេចហើយសង្ស័យនាងខឹងហើយមើលតើវាមិនដែលម៉ែអាណាស្រីចាប់លោភប្រុសទេអាអូព្រោះអែដឹងខ្ញុំមកជន់រងគ្រោះបានខ្ញុំដឹងតែឥឡូវឯងមកជួបអញនៅលើស្នងកាសិនចឹងហើយខ្ញុំទៅនោះមានស្រាផឹកអត់ចាមានស្រាណៅឯងផឹកអ่ะបើមានស្រាផឹកផងហៅទៅធ្វើអីចាអេអញហៅឲ្យដោះស្រាយឬកូនកំមុំគេមិនធ្វើភ្លើចឹងគាត់ឯងដោះស្រាយខ្លួនឯងទៅមកចាំខ្ញុំគាត់ឯងដោះស្រាយមិនរឿងឲ្យឯងសោះណាគាត់ពួកឯងដូចឈ្មោះខ្ញុំហើយដាក់ឈ្មោះខ្លួនឯងទៅចាប់បាត់អ่ะអេអានេះស្គួតឬជារឿងឲ្យសោះអូអញកែឈ្មោះឲ្យដាក់ឈ្មោះអញអាមិនអ่ะអីប្រៃស្គួតជាចាអញជាមិនស្គួតណាបើស្គួតនិយាយឧស្សាហ៍មើលហើយមិនកើតអាចង់មើលថាប្រៃទៅជាស្គួតទេចាអានេះវាអាមិចវាហ្នឹងអញឲ្យមិនស្គួតទេអេបើប្រៃស្គួតផងចង់មើលថាខ្ញុំស្គួតចាអានេះស្គួតមែនតើណាបានបានអញលេងនិយាយចូលលេងឡប់ឡប់ឯអានេះឥឡូវខាងស្អីដែលចង់ប្តឹងខ្ញុំនៅហ្នឹងអត់ចាអើនៅនឹងអង្គុយនេះប្រៃសួរគេតិចមើលគេចង់ប្តឹងខ្ញុំចង់ប្តឹងមិនអើឥឡូវចាំសិនចឹងណែម្នាងអាឥឡូវម្នាងចង់ប្តឹងវាប្តឹងមិនខ្លួនចាពូខ្ញុំមកប្តឹងនេះចាំសួរថាអង្ការបង្គាត់មកទៀតចប់បាត់ហៅឡូបាត់មិនអីពូអឺជំរាបលាអញមកចាំសូមមកទៅនេះអេវ៉ាំងនោះបែកបាត់ចំណាយត្រឹមតែ100ដុល្លារលោកអ្នកនឹងខ្លាចជាម្ចាស់កម្មសិទ្ធិដីឡូវិមានបៃតងខេត្តត្បូងឃ្មុំដែលអាចសង់លំនៅឋានបានភ្លាមភ្លាមក្រុមហ៊ុនក៏មានសេវាកម្មបង់រំលោះដោយគ្មានការប្រាក់ទំនាក់ទំនងមកឥឡូវនេះដើម្បីទទួលបានការបញ្ចុះតម្លៃរហូតដល់ 15% ព័ត៌មានលម្អិតសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅខាងក្រោម